ណៅបាទណៅហើយលេចហើយលេចកងហើយអាយោលេចហើយលេចហើយលេចហើយមានអីទៀតតកងបើកមីស្ទ័រណាលេចហើយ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 អីអាចគុំលេចហើយចាំចាំបាទៅមកការុយទៅក្រៅការុយអ